សូមជម្រាបសួរប្រិយមិត្តទូរទស្សន៍សកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញប្រិយមិត្តទូរទស្សន៍សកជនទស្សនាកាផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដោយតទៅអាយុដំនាយឧត្តមសេនីយ៍សាយសុខាអញ្ជើញគោរពវិញ្ញាណក្ខន្ធនិងបំពាក់កិច្ចមជ្ឈមរណៈជូនសពលោកអនុសេនីយ៍ឯកទៀនករុណាជាវរៈសេនីយ៍ត្រីព្រឹកថ្ងៃទី 23 ខែមេសាឆ្នាំ 2016នៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញ អាយុដំនីឧត្តមសេនីយ៍សាយសុខាអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសរួមជាមួយអាយុដំឧត្តមសេនីយ៍មេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអញ្ជើញទៅគោរពវិញ្ញាណក្ខន្ធសពលោកអនុសេនីយ៍ឯកទៀនករុណាដែលបានពលីជីវិតក្នុងការបង្ក្រាបឧក្រិដ្ឋជនគ្រឿងញៀនកាលពីល្ងាចថ្ងៃទី 22 ខែមេសាកន្លងមកនេះ ក្នុងពិធីនេះផងដែរអាយុដំនីឧត្តមសេនីយ៍សាយសុខាបានបំពាក់ឋានន្តរៈសក្តិកិច្ចមរណៈជូនលោកអនុសេនីយ៍ឯកទៀនករុណាជាវរៈសេនីយ៍ត្រីព្រមទាំងប្រគល់កញ្ចប់ថវិកាប្រាំលានរៀលជូនដល់ក្រុមគ្រួសារនៃសពអាយុដំនីឧត្តមសេនីយ៍សាយសុខាតំណាងឲ្យនាយទាហាននិងពលទាហាននៃកងរាជអាវុធហត្ថបានសម្ដែងនូវការចូលរួមមរណទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសារនៃសពលោកវរៈសេនីយ៍ត្រីទៀនករុណា នាយរងការិយាល័យប្រឆាំងបទល្មើសគ្រឿងញៀនកងរាជអាវុធហត្ថរាជធានីភ្នំពេញដែលបានពលីជីវិតលោកគឺជានាយទាហាននិងមានស្នាដៃគុណសម្បត្តិមានវីរភាពអង្អាចក្លាហានក្នុងការបំពេញភារកិច្ចជូនជាតិមាតុភូមិដែលគំរូវីរភាពនេះសម្រាប់នាយទាហាននិងពលទាហាននៃកងរាជអាវុធហត្ថទាំងអស់ផងដែរជាមួយនោះអាយុដំនាយឧត្តមសេនីយ៍ក៏បានសម្ដែងសំណាលជាមួយភរិយានិងកូនប្រុសកូនស្រីសពនិងជំរុញឲ្យក្មួយៗខិតខំរៀនសូត្រឲ្យបានជ្រៅជ្រះសម្រាប់ជាបង្
ជាជ្រៅចំពោះអាយដាមនីអាដាមសនីព្រមទាំងនេះទាហាននិងពលទាហាននៃកងរាជអាវុធហត្ថទាំងអស់ប្រជាពលរដ្ឋគ្រប់ស្ថាប័ននានាដែលបានចូលរួមរៀបចំនិងចូលរួមពិធីបុណ្យសពប្តីរបស់លោកស្រីយ៉ាងអធិកអធមលោកស្រីកាលីដាក៏បានសម្ដែងនូវការដឹងគុណនិងកតញ្ញូតាធម៌ចំពោះអាយដាមអាដាមសនីឯករដ្ឋស្រៀងមេបញ្ជាការរងនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញដែលបានសន្យាបីបាច់កូនកូនទ
ើងទើបតែបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ